ថ្ងៃនេះនំអ្នកទាំងអស់គ្នាមកញ៉ាំម្ហូបបែបខ្មែរអកៅខ្ទិះក្តៅក្តៅដាក់ដូងត្រប់ស្លឹកចេករសជាតិឆ្ងាញ់ជាមួយនឹងនំផ្លែអាយស្ករត្នោតធម្មជាតិឆ្ងាញ់ខ្លាំងមែនទែនហើយយើងទៅញ៉ាំទឹកត្នោតធម្មជាតិចុះពីដើមថ្មីថ្មីហើយមិនភ្លេចទេណាញ៉ាំផ្លែគុយអូយជូរខ្លាំងមែនទែនតោះយើងនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេងឯខេត្តសៀមរាបសៀមរាបគឺជាតំបន់ទេសចរមួយដែលកូនខ្មែរគ្រប់រូបគួរតែបានទៅម្ដងនៅក្នុងមួយឆាកជីវិតហើយនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅញ៉ាំអីឆ្ងាញ់ឆ្ងាញ់ជាដំបូងគឺយើងញ៉ាំផ្លែគុយអូយើទៅផ្លែគុយនេះធំខ្លាំងមែនទែនអ្នកទាំងអស់គ្នាយើងបេះមកយ៉ាងណាធំជាងគេយើងមានចលុបអំបិលម្ទេសមកអ្នកទាំងអស់គ្នាអើយបើម្ទេសហល់ហោះតែម្ដងដាក់មួយម៉ាត់ចូលហើយអ្នកទាំងអស់គ្នាអាចមើលទឹកមុខបានជូរខ្លាំងមែនទែនតោះយើងមកដល់លើឡានយើងបោកផុសស្អាតមួយថែមចាអូឆ្ងាញ់ណាស់ផ្អែមហើយគ្នានោះគឺលើកទី1ក្នុងមួយឆាកជីវិតហើយដំបូងផុសដែលបានញ៉ាំផ្លែគុយជួយមើលទឹកមុខណាមុខយើងធ្វើសើចដល់ពេលងាកចេញធ្វើជូរហួយហើយនិយាយថាផ្អែមមកអូនរីហើយយើងមកដល់ដំណើរទៅមួយកន្លែងទៀតអ្នកទាំងអស់គ្នាចាមានទឹកត្នោតផ្លែសេដាចាផ្លែឈើផ្សេងផ្សេងអូនិយាយទៅមកដល់កន្លែងប៉ុននេះហើយគឺដាច់ខាតធ្វើទៅដល់ដើមត្នោតតែម្ដងនេះខ្ញុំសូមឲ្យពូយកទឹកត្នោតពីលើដើមហ្នឹងណាអ្នកទាំងអស់គ្នាចាហើយបន្ទាប់មកយើងយកមកញ៉ាំថ្មីថ្មីស្រស់ស្រស់តែម្ដងណាឥឡូវនេះកំពុងអមើគេចាកូស្កត្នោតហើយរងចាំពូគាត់ឡើងត្នោតអូពូក្លាហានខ្លាំងមែនតើឡើងត្នោតឲ្យយើងមើលតែម្ដងណោដល់ចុងឯណោអ្នកទាំងអស់គ្នាចាំមើអ្នកខាងក្រោមរងចាំយ៉ាងអន្តរសាដល់បានញ៉ាំទឹកត្នោតថ្មីថ្មីចុះពីដើមពូចុះមកហើយអូយនេះខ្ញុំនៅតែឃើញរសជាតិទឹកត្នោតថ្មីថ្មីដែលនេះខ្ញុំញ៉ាំតាំងពីក្មេងអ្នកទាំងអស់គ្នាគឺទឹកត្នោតចេញពីបំពង់ចេះតែម្ដងសុំញ៉ាំតែបំពង់ហ្នឹងហើយពីព្រោះមិញហ្នឹងបានលាងសាប៊ូឲ្យស្អាតហើយអស់ហើយមុននឹងឲ្យគាត់ដាក់ទឹកត្នោតមកណាហើយអ្នកទាំងអស់គ្នាអើយនេះហើយគឺជារសជាតិដើមរសជាតិ original มันផ្អែមពេកទេតែឈ្ងុយទឹកត្នោតឆ្ងាញ់ខ្លាំងមែនតើនិយាយទៅអ្នកទាំងអស់គ្នាបានញ៉ាំហើយនឹកឃើញកាលពីកុមារភាពហើយជាពិសេសហ្នឹងគឺក្រងទីបានតែម្ដងថានៅក្រោមដើមត្នោតទឹកត្នោតស្រស់ស្រស់ហើយយើងមកចាទិញផ្លែត្នោតចាទុកយកទៅផ្ទះចាឲ្យបងបងគាត់គោះឲ្យភ្លក់មួយនៅកន្លែងតែម្ដងហើយចាំមើលណាចាប់ទាំងផ្លែត្នោតទាំងទឹកត្នោតអ្នកទាំងអស់គ្នាអើយថ្មីថ្មីមែនតើសំញាំមួយម៉ាត់ទេណាយីតើឆ្ងាញ់បែបធម្មជាតិគ្មានអ្វីប្រៀបបានទេអ្នកទាំងអស់គ្នាមកសៀមរាបលើកនេះមកញ៉ាំគ្រប់យ៉ាងតែម្ដងចាបន្ទាប់ពីនឹងហើយចាយើងមកមើលជាមួយនឹងចានំអាកោនំអាកោនៅកន្លែងបដាអាគឺល្បីខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយយើងមកមើលគេធ្វើនំផ្លែអាយគេធ្វើថ្មីថ្មីភ្លាមភ្លាមនៅនឹងតែម្ដងចាបន្ទាប់មកគេមូលវាស្អាតហើយគេបោះវាចូលទឹកផ្លុកតោះយើងទៅមើលគេធ្វើនំអាកោម្ដងចាគេដាក់ខ្ទិះដាក់អីពីលើនឹងមកមុននឹងគេដាក់ចូលទៅចំហុយហ្នឹងអ្នកទាំងអស់គ្នាហើយបន្ទាប់មកគឺគេចំហុយទៅបានប្រហែលនាទីបើកមកអាកោឡើងឡើងពន្នឹងហ្មងអ្នកទាំងអស់គ្នាអើយហើយឈ្ងុយខ្ទិះខ្លាំងមែនតើកន្លែងនេះគឺមានភ្ញៀវជាច្រើនទាំងជាតិនិងអន្តរជាតិរងចាំមកពិសាមកទិញអញ្ចឹងនេះអ្នកទាំងអស់គ្នាសំបីតការវិកខ្ចប់របស់គេក៏មើលទៅស្អាតបាតដែរស្អាតខ្លាំងមែនតើបន្ទាប់មកយើងទៅស្រង់នំផ្លែអាយចាយកមកដាក់ក្នុងគេហៅអានឹងគេហៅគេកតោចេកណោះអូខ្ញុំជួយចិត្តនំផ្លែអាយនៅកន្លែងនេះខ្លាំងណាស់សាច់ខាងខាវឡើងទុនឈ្ងុយឆ្ងាញ់ហើយស្ករត្នោតគេវិញយុវថាឈ្ងុយឈ្ងុយភ្លាមភ្លាមថ្មីថ្មីជាមួយនឹងនំអាកោដាក់ជាមួយនឹងដូងសាច់ដូងអូហូញាក់សាច់ពីមុខនេះណាចាអញ្ចឹងយើងបានមកហើយយើងមាននំផ្លែអាយក៏ដូចជានំអាកោ
ចាថតឆ្អែតតែលើដល់ពេលភ្លក់ឯណោះបងប្រុសគាត់យកនំផ្លែអាយមកមួយចាហើយឲ្យនឹងខ្ញុំភ្លក់ចាមិនបងអងយូរទេចាប៉ុន្តែមុននឹងញ៉ាំត្រូវបញ្ចុកប្រុសស្អាតមួយសិនញ៉ាំរួចរាល់អស់ហើយអូយអ្នកទាំងអស់គ្នាសូមបីតកូនកថាឆ្ងាញ់ដែរដោយសារតែនេះគឺជារសជាតិបែបគេហៅថាបែបបូរាណណាទាំងម្សៅទាំងដូងទាំងស្ករខាងក្នុងវាធ្វើឲ្យយើងនឹកឃើញដល់រសជាតិកាលពីយើងញ៉ាំកាលពីក្មេងៗណាអ្នកទាំងអស់គ្នាឈួយឆ្ងាញ់ខ្លាំងមែនតើខ្ញុំជួយចិត្តរសជាតិនឹងខ្លាំងណាចាឥឡូវយើងមកងាកមកនំអាកោរបស់យើងវិញម្ដងបងស្រីក៏ថាភ្លក់ទៅអាយដល់ភ្លក់មួយទៅជូនអូយអរគុណច្រើនបងសម្លាញ់ដាក់ដូងដាក់អីមកឈួយកោបស្រីតែម្ដងណាចាតោះយើងដាក់មួយម៉ាត់ឲ្យខាងក្នុងគេមានខ្ទិះច្រើនមែនតើអ្នកទាំងអស់គ្នាមើលនេះហុយហុយហុយក្តៅក្តៅខ្លាំងមែនតើចាយើងភ្លុំមុននឹងយើងដាក់ចូលមាត់ណានំអាកោឈ្ងុយខ្លាំងណាស់អ្នកទាំងអស់គ្នាអើយជាមួយនឹងសាច់ដូងហើយជាមួយនឹងខ្ទិះនៅខាងក្នុងឆ្ងាញ់រកអ្វីព្រឹបផ្ទឹមមិនបាននោះទេចាហើយនេះឯងយើងខ្ញុំតែទៅចង់ញ៉ាំយូរហើយចាជិះមកដល់សៀមរាបដើម្បីបានញ៉ាំអាហារគេហៅអាហារតាមតំបន់ណាណាហើយលើបានញ៉ាំដូចចិត្តហើយសូមបីតបងជីមីក៏ថាកោនឹងឆ្ងាញ់ខ្លាំងមែនតែនអូខេដល់ពេលគិតលុយហើយនេះខ្ញុំប្រើប្រាស់ជាមួយនឹង App Acidida Mobile ចា scan QR code នៅទីណាក៏អាច scan បានមិនបាច់ចាំបាច់យកលុយទៅតាមខ្លួនទេ Acidida Mobile ងាយស្រួលខ្លាំងហើយឥឡូវអ្នកទាំងអស់គ្នាគឺមានចាអាច scan QR នៅថៃបាននិងវៀតណាមបានទៀតផងនិយាយទៅនៅទីណាក៏ងាយស្រួលឲ្យតែមាន Acidida Mobile អរគុណច្រើនសម្រាប់ការតាមដានប្លុកមួយនេះបាយ